ថ្លើមថ្ម ពួកវាមិនងាយបានបាទ ចុះនេះអីគេអានេះមានខ្នោណា ហ្នឹងណាអានេះដើមនេះនេះ គ្មានខ្នោណា សាកេអាហ្នឹងឯងគេថាឆ្ងាញ់នេះផ្លែវានេះ អត់ដឹងផងអាហ្នឹងផ្លែវាអញ្ចឹង ហ្នឹងឯងផ្លែខ្នោហ្នឹង បើទូចហ៎ មិនព្រោះថាធំជាងនឹងក៏មានដែរធំជាងនឹងតិចឯងសាកេហ្នឹង អត់ដែលឃើញហ្នឹងដែរអត់ដែលសាកដែលហូបផង ព្រោះទៅឡើងល្មួតជាងដឡងទៀតតា អញ្ចឹងហើយហើយផ្អែមហ៎ ឆ្ងាញ់ជាងអត់ទេវាមានរសជាតិដូចរាងដែរប៉ុន្តែរសជាតិល្មួតជាង អញ្ចឹង វាឡើងសក្បោះខ្ញុំមុនដំបូងអត់ខាងខ្នោអូនឹងតែគេធ្វើស្អាតណាស់អើយញ៉ាំលោកកោលោកអើយ ខ្ញុំទិញមកតាមតាមខ្លួនឯង សាเขาទិញដល់សាកេទៅដាក់ តាមមើលទៅគួយ ណាមានណាលោកមានបាមានទៅដល់មានកាវល់អីមក អូអូនេះចាក់សោហើយចាក់សោអានេះនេះពហិចាស់ណាស់ណាពហិនេះរាប់រយឆ្នាំហ្នឹងនេះឃើញអញ្ចឹងឯណានៅក្នុងស្រុកគំនូ ទៅមានកម្មវិធីដល់មក ធម្មតាបើបើកល្អកន្លែង នេះចែកដីអើយ ចែកដីដីសចែកដីចាស់ចាស់យូរយូរហើយមិនដឹងកោះទៅណាទេ អូ បើអត់ល្អទេយើងនៅក្នុងវត្ត និយាយថាមើលទៅដាក់ ដីដីរបស់វត្តយើងមកនៅក្នុងវត្តអត់ល្អទេ ខ្ញុំ យើងគិតថាល្អណាបើអត់ល្អទេដីវត្តសម្រាប់តលោកទេមិនសម្រាប់ប្រសក់ទេណា លោកឲ្យនេះតោះតាមនេះប្រមូល ហ្នឹង ទៅទៅលោកឲ្យកសាងនេះឡងអត់អី ចុះអានេះផ្លែអីគេអានេះផ្លែអីគេ ពេលណានៅមក ជួយដើរតាមនេះក៏បាន តាមនេះពេលណានៅមក តាមនេះក៏បានតោះខូចអញ្ញាវត្ត នៅជាវត្តឡាទៅវិញ ពីហើយអីគេពីហោពីមួយ អើយចាំពី ហ៊ាននៅលើ ព្រះអង្គនៅបាត់ទេ សួរគេបងដូច នេះដូចដើមត្រាវហ៎មែនទេ មែន ស្វាយ ដើម តាំង ដើមប្រមូល 4មែនតែជាមានដំណឹងអីមានសួរ អ្នកសួរអត់ទាន់ឃើញដូចទៅលើមានចូលក្នុងនេះឡើយយាយយាយសួរយាយយាយសួរតាតាបងនៅកត់នេះនេះដើមបារៀងខ្សីបារៀងខ្សីអត់អត់មានផ្កាទេផ្កាវាដល់ពេលផ្កាក៏ហមក៏បងអញ្ចឹងអូអានេះដំបូងខ្ញុំស្មានតែផ្កាវាស្រួយវែងមកវាចេញស្លឹកមកហ្នឹងហើយហ្នឹងហើយដល់ផ្កាវាក៏ហមក៏ហមខ្ញុំអត់ដែលឃើញដែរហ្នឹង ខ្ញុំដែរឃើញបាទបាទនេះដែរឃើញអានេះអានេះក្អូបគាត់មកយឺតយឺតដែរ ធ្វើអានេះសម្រាប់អ្នកចាស់ថាឡើង ហ្នឹង ឡើងបានអត់ គាត់ខំឡើងតិច អត់ទេមួយមួយបាន ហ៎ធូរអើយអូនេះនេះស្ពឺណោះតាបាទមកនេះមកខាងនេះអីមកទៅជប់នៅនឹងគាត់នៅចាំ ធំក្លិនក្អូបជាប់ជាប់អារម្មណ៍ស្ពឺ គាត់តែមានកន្លែងឲ្យកាន់ឡើងនេះឡើងទេ ហ្នឹងហើយ ម៉ែដើមម៉ែដើមមួយមួយបានអត់ នៅកូនធ្វើនៅចាំ នេះអត់ទេនេះគាត់នេះកន្លែងនេះសិតតែធ្វើសម្រាប់ឲ្យចាស់ចាស់កាន់ឡើង ពឺ ទៅជួបចាស់ចាស់ដូចម៉ែដែរលោកតាប៉ែតជាងដូចគ្នាណា ណោះតែជាងបាន ប៉ុន្តែលោកតាប្រហែលជាមជាងមើលទៅហ្នឹងលោកលោកមានកាយសម្បទាមមួន ទេឡើងទៅបាន កាន់ចដើ មួយមួយ ជួយច្រត់តែជាហៀកទៅ ជួយហ៊ុញប្រាំងគាត់ខ្លះ បាទកុំរុញច្រានឲ្យគាត់រៀងខ្លួនឯងខ្លះទៅអីហើយបើមិនចឹងនៅចាំមានអ្នករុញច្រានមកពីណា កូនគូត ជួយជួយ កូនគូតពីក្រោយ អត់ដូចម៉ែដើមមួយមួយមិនបាច់បខំទេ ហ្នឹងហើយ នេះ រៀងធាក់ដែរថា អត់ដល់បាយជើងទេ ទៅឡើងទៅដល់លើចាំដល់ ចាំដល់លើចាំដល់ក៏បាន កុំភ័យខ្ញុំជួយទុកគូតទេ តើទៀតប៉ុណ្ណឹង ឈ្នះហើយ អេមានអីទៅ ចំនួនណាខ្ញុំ កុំបង្ខំមួយមួយហ្នឹងណា អានោះយើងជួយ តែបខំយើងហត់ហើយមានស្វាយហឺ វល់អីមកកុំចោលហ្នឹង ស្វាយខួបអត់ស្វាយឡើងខួប អូសិតតែញៀតញៀតញៀតក្រង ក្រង ញៀតធំធំហ៎បាទ បាទបាទ ធំធំ បង មិនខ្លាចទេ ម៉ែខ្លាច មិនខ្លាចទេ យ៉ានៅនៅនៅកាត់នៅកាត់សក់ model ចាស់ទៀតណាអូលយ ហូប ហូថាម៉ូតម៉ូតសក់ model ចាស់ នៅក្នុងវត្តមិនទៅមើលឯណាយកញាតិចេញពីខាងណា ខាងពេញ ចាស់ចាស់ដែរអរគុណចាស់បុគ្គលបានពុទ្ធជាហើយដល់ព្រះចាស់បុគ្គលទាំងឡាយក្នុងពេលលោកឈ្មោះថាជាគឺជាល្អក្នុងថ្ងៃនោះកាយកម្មវិជ្ជាតាមតាមអរគុណសេចក្តីជាប្រាតិគុណហើយឈ្មោះហើយនាំអរគុណសេចក្តីមនោកម្មវិជ្ជាតាមតាមអរគុណសេចក្តីជាប្រាបុគ្គលទាំងបានគឺនៅកាយកម្មវិជ្ជាមនោកម្មគួរដល់សេចក្តីចម្រើនយ៉ាងនេះហើយក៏រមែងបាននៅប្រយោជន៍ដល់ចម្រើនទាំងឡាយរតនៈដែលណាមានក្នុងនោះមានច្រើនបែបច្រើនយ៉ាងរតនៈเป็นលោកពុទ្ធបានគុណរតនៈរតនៈរតនៈបានក្នុងតែក្នុងសូមសិរីសួស្តីទាំងឡាយបានមានបានមានជាបុរសចូលបាននៅក្នុងបាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាលោកអរគុណលោកបានមានសុខព្រមមានใจឡាសាធុសាធុ สาธุสาธุ នៅក្នុងពេញនៅតាណា ម្ដាយខ្ញុំតាណាហើយប្អូនថ្លៃហើយនឹងនេះម្ដាយខាងប្អូនថ្លៃគាត់នៅព្រែកតាមាក់ម្ដាយខ្ញុំនៅច្បារអំពៅតែខ្ញុំពីរនាក់នេះមកពីប្រទេសស្វីសទេ អូស្វីស កណា ចូលមកតែបណ្ដោះកូនចៅឲ្យទៅនៅស្វីសមកឲ្យនៅស្រុក កម្មផលរុញទៅតា យើងស្ថិតនៅក្នុងអំណាចកម្មមិនអាចហាមឃាត់ ជឿកម្មផល ហ្នឹងហើយគ្មានម្នាក់ម្នាក់គ្មានគ្មានចង់បានអ្វីដែលថាជាសក្តីសុខទេតែដល់កម្មវាឲ្យផលវាអត់ទៀងអញ្ចឹងផលល្អទៅក៏ទៅកន្លែងណាល្អល្អបន្តិចទៅផលមិនល្អក៏នៅកន្លែងណាដែលសៅមងបន្តិចទៅ ពុទ្ធលោកសម្ដែងថាសភាវៈធ្វើបួនយ៉ាងដែលរារាំងមិនឈ្នះទី1ចាស់ជារាក្រមគ្រានិរោពិធីមធ្យោបាយរារាំងមិនកុំឲ្យចាស់ក៏អត់ឈ្នះ អត់ឈ្នះទេ អ្នកឱសថការីខំស្រាវជ្រាវរាវរកឆ្នាំណាហើយយកមកលេបមកអឹកទៅកុំឲ្យម្ចាស់ កណា ឈ្នះ កណា រិយពីអាសេចក្តីឈឺជំងឺរោគានេះក៏ទុកទៅមិនឈ្នះ ហ្នឹងហើយ ហើយសេចក្តីស្លាប់ទុកមិនឈ្នះ ហ្នឹង ហើយ ហើយ វិបាកៈផលរបស់កម្មអាក្រក់ល្អដែលខ្លួនធ្វើក៏ទុកអត់ឈ្នះ ទុកអត់ឈ្នះទេ ដល់អ្នកធ្វើ បាទបាទបាទកណា នេះសភាវៈទាំង4យ៉ាងដែលព្រះពុទ្ធលោកសម្ដែងអញ្ចឹងវិបាកៈផលរបស់កម្មនេះមានអំពើអាក្រក់និងល្អអកុសលនិងកុសលតែយើងធ្វើអំពើអាក្រក់សេចក្តីអាក្រក់ណាឲ្យផលជីវិតយើងជួបសេចក្តីទុក្ខសោកលំបាកសពបែបសពយ៉ាងអានេះយើងកើតជាមនុស្សអាមុនកើតមនុស្សធ្លាក់ទៅនរកនរកកើតជាមនុស្សអាផលចាស់មិនទាន់អស់ចំហាយណាតែផ្ដល់ឲ្យក ណា ហើយយើងធ្វើសេចក្តីល្អគឺសេចក្តីសុខផ្ដល់ឲ្យជីវិតបានសុខស្រួលងាយហើយស្លាប់ពីមនុស្សទៅកើតទេវតាឋានលើអស់ពីទេវតាចុះមកកើតមនុស្សទៀតបានសេចក្តីសុខ កណា សប្បាយស្រួលនឹងជាសភាវៈធ្វើជាទូផលរបស់កម្មកម្មអាក្រក់អីល្អអីដែលធ្វើត្រូវតែឲ្យផលដល់អ្នកធ្វើជាអត់ពុទ្ធលោកសម្ដែងចាបើយើងបេះស្រមោលយើងចោលបានបានបេះបាបអនចោលបាននឹងជាស្រមោលខ្លួនយើងនេះពុទ្ធលោកនិយាយឲ្យបងបានមនុស្សច្រើនដែលមិនបានជឿពុទ្ធបានស្ដាប់ធ្វើអត់ជឿមិនជឿពុទ្ធទេអ្នកដែលផ្អប់ ទិដ្ឋិ បានលោកថាក្រ4យ៉ាងរបស់មនុស្សក្របានកើតជាមនុស្សហ្នឹងមួយ សម្រាប់មនុស្ស មានលាភប្រសាទ កណា ជីវិតរបស់សត្វលោករស់នៅដោយការលំបាកជាទីបំផុតនេះ ធុរនិខណ្ឌណា អ លោក រួយការស្ដាប់ធម៌របស់សប្បុរសក៏ជាការកម្រដែរ បាទ បានស្ដាប់ទេ កណា ជួនកាលមានអ្នកសម្ដែងហើយបងអត់អ្នកស្ដាប់ជួនកាលមានអ្នកស្ដាប់បងអត់អ្នកសម្ដែង អត់បច្ច័យគ្រប់ អណែរួយការកើតឡើងនៃប្រពន្ធហ្នឹងក៏ជាការកម្រដែរតែបានត្រាស់ជាប្រពន្ធមួយមួយអូលំបាកយ៉ាងក្រៃលែងអានេះកម្រ4យ៉ាង កណា យើងកើតជាមនុស្សហើយអានឹងមានបុណ្យមានកុសលជួយរុញយើងឲ្យកើតជាមនុស្សបើក៏អត់មានកុសលបើបុណ្យបាបទេនោះកើតសត្វទេរិឆានក ណាអបាយភូមិ4ណាថ្លែងគុំព្រះអង្គមួយមានឧបនិស្ស័យថ្ងៃនេះឡើងចូលវត្ត នៅណា បងអូននៅច្បារអំពៅហ្នឹងព្រះអង្គអូនប្រុសកណាតែគាត់នឹងគឺរឿងវត្តរឿងអីក៏អត់ចូលទេគាត់ជូនម្ដាយជូនអីទៅបានគាត់នឹងអង្គុយចាំ តែថ្ងៃនេះមានបរិស័យមួយមួយព្រះអង្គ បានមកថ្វាយអង្គមធម៌ទាំងឡាយកើតពីបច្ច័យហ្នឹងតែចិត្តព្រមហើយដល់ហើយតែចិត្តមិនព្រមទេគេរុញទៅណាក៏មិនទៅដែរ រឿងប្រពន្ធលោកបង្រៀនកូនឲ្យចេះសង្គ្រោះម៉ែឪឲ្យទំនុកបំរុងវេលាដែលលោកចាស់ជារាក្រឹមគ្រាហើយធ្វើការអីក៏អត់កើត កណា គ្មានអីដែលលំបាកស្មើនឹងចាស់ជារាក្រឹមគ្រាទេយើងមិនទាន់ចាស់អត់ដឹងទេ កណា តែដល់ចាស់ទៅបានដឹងពីទូរភាពក្រឹមគ្រានេះឈឺដៃឈឺជើងឈឺអីអូសំបែបដល់ចាស់ កណាមិនតន់ចាស់ហ្នឹងស្គាល់ហើយតា តែកូនចៅត្រូវទំនុកបំរុងដឹងគុណលោកណាព្រោះយើងកើតមកដៃទៅទីទេអត់មានកាន់យកអីមកទេ តាំងពីយើងកើតមករស់ដោយសារលោកឪពុកអ្នកម្ដាយតាំងពីថ្ងៃយើងកើតរហូតដល់អាយុជាង20រៀងខ្លួននឹងប្រើប្រាស់សម្បត្តិទ្រព្យរបស់4យ៉ាងមកកើតទាំងអស់ម្នាក់ម្នាក់នឹងប្រើអស់ប្រមាណសម្ពត់ខោអាវនឹងអស់ប្រមាណ100ខោអាវទៅមកអាហារនឹងអស់កប្រមាណតោនទៅបរិភោគបាយទៅផ្ទះសម្បែងក៏ធ្វើឲ្យនៅស្រេចដែរពេលឈឺមានជំងឺក៏យកទៅព្យាបាលប្រើប្រាស់របស់ប្រកាសតែអាយុជាង20មានប្តីមានប្រពន្ធបើយើងចាប់រកប្រើប្រាស់ខ្លួនយើង កណា ក្នុងចន្លោះនោះប្រើរបស់គាត់ទាំងអស់នេះថាកើតមកដៃទៅទីអត់មានយកអីមកទេជីវិតបងនោះរស់នៅដោយសាររបស់4យ៉ាង កណា ចុះបើម៉ែឪក៏អត់មានយើងធ្វើម៉េចរស់កើត តើឲ្យគុណចាំគុណឲ្យកំណើតកណាហើយព្រះអង្គសុខភាពប្រព្រឹត្តទៅតាមសម្រួល បានបើថាវាចាស់ហើយវាខ្សោយវាក្រំគ្រាទាំងអស់ កណា ទោះបីវាមិនឈឺអីក៏វាទ្រុឌទ្រោមដែរបង កណាហ្នឹងសភាវៈរូបវាបែកធ្លាយបង ធ្លាក់ទៅបង ហ្នឹងហើយ វាជាតែទៀបទៅទៀបទៅទៀបទៅយើងអត់ដឹងទេណាបងតែទៀតក្រោកពីកន្ទេលក៏មិនរួចបង ហ្នឹងហើយ អាចជារាវាសង្កត់ ហ្នឹងហើយ យើងអត់ដឹងវាអាចជារាក្រំគ្រានេះវាលោភមកលៀបត្របាក់រាងកាយយើងអត់ឲ្យយើងដឹងទេដល់ជាពោះលៀមកែបអីសំយើងអត់ដឹងក៏គ្នាទេនេះញោមញាតមកជួបអាត្មាថ្ងៃនេះមិនមែនញោមញាតយប់សាមញ្ញថ្ងៃសាមញ្ញទេថ្ងៃនេះចាស់ជាងសាមញ្ញតិចក៏ពលលោកថាបើថ្ងៃនឹងយប់មិនកន្លងទៅអាយុក៏មិនរួចចុះដែរជីវិតរបស់សត្វទាំងឡាយហ្នឹងចេះតែអស់ទៅដូចជាកង់រទេះកង់រទេះវិលទៅតាមក្បាលកពើរទេះយប់ថ្ងៃហ្នឹងបើគ្មានយប់មានថ្ងៃបាទយើងអត់ចាស់តែមានយប់មានថ្ងៃគឺចាស់ ចក្រធម៌លោកតា បើអាហ្នឹង ធម៌វិល យើងអត់ដឹងខ្លួនតែស្មានតែយប់ថ្ងៃយប់ថ្ងៃទៅអត់មានទាក់ទងហ្នឹងអីមានទាក់ទងទាក់ទងរូបរាងកាយយើងជារាក្រមគ្រាអត់យើងអត់ដឹងខ្លួនតែសោះអត់បានរើបណ្ដាមកបើជំងឺវាឈឺចោកចាំពុទ្ធថាណដ្ឋិជាធិសមារយោ កណា ណាឈឺចុកចាប់ស្រែកធ្ងោបកាច់ប្រកែនយើងដឹងដល់អានឹងឈឺតែជារាអត់ដឹងទេ ចរិយាអត់ងើឃើញ អានឹងលោលោមកលេបយើង ហ្នឹង កែយើងអត់ដឹងខ្លួន អាហ្នឹង អត់តែលោកអ្នកមានសតិបានលោកដឹងសតិមេត្តាសតិអត់ទាំងអ្នកមានស្មារតីមានសេចក្តីចម្រើនសពការ កណា ដឹងថាសេចក្តីចាស់ជារាមានដល់អញរៀងរាល់ថ្ងៃស្អីក៏ដោយប្រព្រឹត្តទៅដោយមានស្មារតីអត់ចេះអាសាបងដែលមានសេចក្តីចម្រើនជានេះហើយដឹងពីពុទ្ធលោកអ្នកមានសតិអត់ចេះភ្លេចអត់ចេះរលត់ទេយើងរលត់សតិ សតិខ្សោយ យើងមើលដង្ហើមយើងដកចេញចូលចេញចូលមួយថ្ងៃនឹងប្រហែល10នាក់ណាដែលដឹងថាដកដង្ហើម វាមានតែអញបានអញបាត់តែមួយថ្ងៃមួយថ្ងៃ បានលោកឲ្យយើងយកអាដង្ហើមចេញចូលមកចម្រើនធ្វើចិត្តឲ្យ ជាជាណាប៉ាដែរបង ហ្នឹង ហ្នឹងហើយ បើដង្ហើមធម្មតាអត់ដឹងទេគុញមួយថ្ងៃមើលងាកគឺមិនដឹងថាយើងដកដង្ហើម ចូលសមាធិហ្នឹងវាអត់តាំងនៅក្នុងអារម្មណ៍តែមួយហ្នឹងហើយសតិអត់តាមកើត សតិមកគិតចោលដង្ហើមយើងចោលបាច់ កណា នេះបុគ្គលលោកសំដែង គឺជឿមក អត់ទៅជាងប៉ែតតែខ្ញុំហើយបង មកមួនជាងខ្ញុំទៀតព្រះអង្គ បងបាទ សុខភាពល្អបុណ្យល្អ ថ្ងៃណាដឹងខ្លួនយ៉ាងណាក៏តែបានបាននៅយូរ អញ្ចឹងហ្នឹងតាមអំណាចកម្មទៅបងធ្វើម៉េច ស្គាល់សេចក្តីពិតទៅមិនសូវ ហ្នឹង ញាប់ញ័ អត់ រអី អត់ ទេបង ញ៉ាំមានអីញាប់ញ័រទេអាហ្នឹង បងលោកសំដែងយ៉ាងកេញជាសមុទយធម្មំសពន្តាំងនិរោធៈធម្មន្ទេ កណា ធម្មជាតិណាមួយក្នុងលោកនេះមានកិរិយាកើត កើតឡើង ធម្មជាតិអត់រមែ រមែងតែរលត់ទៅវិញជាទៅធម្មតាកណាហ្នឹង ដើមឈើដើមព្រៃស្អីដែលសត្វអីដែលតែកើតហើយរលត់ តែងតែទៅចរិយាទៅហើយហ្នឹងហើយ តែយើងគិតចឹងទៅមានប្របាក់ភ័យភ្ញាក់ផ្អើលតែអ្នកមិនបានសិក្សាដឹងចេះតែភ័យភ្ញាក់ផ្អើល កណាកណា ហើយយើងដឹងទទួលទៅតាមសេចក្តីពិត កណា សម្រាប់ការយ៉ាងណាក៏ប្រព្រឹត្តតាមក ណា ពុទ្ធលោកបង្រៀនយើងគ្រប់ហើយតា ហ្នឹងហើយខ្វះតែអ្នកមានឧបនិស្ស័យទៅទទួលតែប៉ុណ្្នឹង ជាងថ្ងៃណាទៅស្វីសវិញណា ថ្ងៃ27ឡើងកប៉ាល់ហោះកណោ ទៅដូរយន្តហោះឯណាខ្លះ ដូរនៅហុងកុង ហុងកុងហ៎ កណា ចាំមិនកំយកម៉ែទៅផងទៅទុកម៉ែឲ្យកណ្ដោលកណ្ដែង ម៉ែអត់មានផលទៅនៅស្រុកគេម៉ែទៅមកនៅស្រុកនេះ អូយអាត្មាទៅស្រុកអាមេរិកញោមញាតិគេខិតបកទៅស្រុកអាមេរិកក៏ក្រកក៏សំ ហ្នឹង ស្មាទេថាអត់មកនៅតែញោមហើយអាយុ50 60ទៅហើយធ្លាប់រស់នៅក្នុងសង្គមខ្មែរមានញោមញាតិនៅជុំវិញខ្លួនដល់មកស្រុកអាមេរិកយ៉ាងនឹងធ្វើអីលោកសង្ឃនៅតែក្នុងវត្តជួបញោមញាតិថ្ងៃសៅរ៍ថ្ងៃអាទិត្យ កណា អញ្ចឹងនៅតែក៏នៅស្រុកខ្មែរវិញបានសម្ដែងធ្វើប្រុសញោមញាតិបរិស័ទឲ្យស្គាល់ពីពុទ្ធសាសនានោះមានប្រយោជន៍ច្រើន កណា ស្លាយនេះគេមន់ទៅដែរ កណា កូនសិស្សប្រសង់លោកទៅនៅសាងវត្តឲ្យធំធំណាស់តែអត់ទៅ មិនសំខាន់នៅកន្លែងណានៅកន្លែងណាសំខាន់តែចិត្តយើងធ្វើអីជាប្រយោជន៍សម្រាប់បច្ចុប្បន្នកាលណាបើកាលណាជាមង្គលហើយនៅកន្លែងណាក៏ទៅមានមង្គលដូចគ្នាបើថាកន្លែងណាវាថារុងរឿងក៏ប៉ុន្តែបើចិត្តយើងអពមង្គលវានៅតែអពមង្គលណាសេចក្តីសុខវានៅក្នុងចិត្តយល់ហ្នឹង មានប្រយោជន៍សម្ដែងធ្វើឲ្យញោមញាតិស្ដាប់បានច្រើន បាទកណា បើឮតែញោមញាតិនៅបារាំងអីក៏ស្ដាប់បានដែរតាបង សិតតែអ្នកមានឧបនិស្ស័យបានស្ដាប់បាន អត់មាន YouTube មានអីទៅ កណាសម័យឥឡូវសម័យទលំទលាយកណាឃើញព្រះអង្គក៏ឃើញតាម YouTube ដែរឃើញគេជេរព្រះអង្គហ៎ តែគាត់ថាឃើញគេជេរព្រះអង្គអាណិតព្រះអង្គថាផលបាបមានមែនណា បានមិនដែលបាន សូម្បីតែតពូននៅក្រោមគេហៅថាដំណាក់នៃពុទ្ធហើយនៅតែមានមាមកជ្រែក អាត្មាមិនបានទៅទទួលពាក្យគ្រូគ្រូជាបាន សាធុសាធុសាធុព្រះអង្គ អវិជ្ជាមកអត់ខំយើងមិនខាននឹងយើងរៀនតាមប្រពន្ធ គេណា យើងមានការតែអត់អត់កម្ពុជាទៅខឹងវាបាន គេណា ប្រពន្ធគេជេរលើដែរយើងមិនមែនប្រពន្ធរបស់គេជេរណា គេណាតួអង្គបាបតែមកវាឃើញតែធ្វើតែបាបហ្នឹងវាទៅឃើញធ្វើបុណ្យអីវាដែលគោរពគុណធម៌ឯណាព្រោះវាគោរពគុណធម៌គេមិនដែលទៅធ្វើអញ្ចឹងទេហើយបើគេយល់គុណធម៌ក៏គេមិនដែលប្រមាថមនុស្សដែរអញ្ចឹងណាហើយជាពិសេសភិក្ខុទៀតអ្នកដែលរក្សាសិលហ្នឹងប្រមាថទៅបាបខ្លាំងខ្លាំងជាងគ្រាវិសធម្មតាទៅទៀតប៉ុន្តែបុគ្គលតែមិនរមែងតែមិនយល់សិលមិនយល់អំពើល្អមិនយល់គុណធម៌ហ្នឹងតែតែប្រព្រឹត្តអ្វីដែលខុសៗហ្នឹងឲ្យទៅធ្វើត្រូវធ្វើមិនកើត ពូពេលសប្បាយតែនឹង កណា កិលេសតណ្ហាហ្នឹង កណា ពូសប្បុរសលោកឃើញតូបតូបនៃកិលេសហ្នឹង កណា ខំជីវៈអានោះវាខុសគ្នាអញ្ចឹង គណៈដែលខឹងដែលជេរគេហ្នឹងកំពុងដុតក្បាលខ្លួនឯងអត់ដឹងខ្លួនហ្នឹងណាហ្នឹងហើយដល់ផលស្លាក់មកឬគេជេរប៉េះប៉េះវិញចាហេតុអីអញនៅសុកសុកគេជេរអញអញខុសអីអញខុសអីកើតទុកទៀតប៉ុន្តែដល់ធ្វើហេតុអត់មានគិត គិតថាប្រពន្ធលោកសម្ដែងណាត់ហិលោកគេអនិន្ទិតោនឹងមិនមាននិន្ទាមិនអត់និន្ទាទេក្នុងលោក កណា ប៉ុន្តែមួយបណ្ឌិតគេនិន្ទាយើងមួយពូពាលនិន្ទា កណា បើបណ្ឌិតនិន្ទាយើងយើងខុស កណា បើពូពាលនិន្ទាយើងយើងអត់ អត់ខុសទេកណាកណា បើស្អីយើងយកផ្លូវត្រាច់បង កណា ហើយប្រពន្ធលោកសម្ដែងថាថ្មភ្នំដែលតាន់សតរមែងមិនកម្រើកញាប់ញើប្រុសខ្យល់យ៉ាងណាមកបណ្ឌិតទាំងឡាយលោកក៏មិនកក្រើកញាប់ញើប្រុសពីរបស់ពូពាលដែលជាតែ កណាកណា ឲ្យយើងយើងខំធ្វើចឹង កណា ហាត់ធ្វើរៀនតាមយើងទៅបើមិនមានមនុស្សជេរយើងគឺយើងមិនដឹងថាយើងអត់ធន់មិនបានដល់ទៅជេរយើងយើងអត់ខឹងណាយើងធ្វើ កណាហើយកណា បើយើងមានខន្តីមិនបើមិនដែលមានអាណាគេជេរ ទៅខន្តីមកមិនតាន់ឈឺផង យើងអត់បាន អញ្ចឹងអាអ្នកគេដែលនិយាយស្រួលស្រួលហ្នឹងព្រោះគេអត់តាន់ស្គាល់រសជាតិ បើអ្នកស្គាល់រសជាតិហើយភ្លក់រសជាតិហ្នឹងមិនពុលទេអ្នកហ្នឹងហើយដែលមានខ្លួនជាទីពឹងបន្តិចតិចហើយកណា អាត្មាទេអាត្មាទេសនាអាត្មាថាអាត្មានេះជាពុទ្ធទេសៈ កណា គឺខ្ញុំបំរើរបស់ព្រះពុទ្ធ កណា ខ្ញុំបំរើនេះមិនបានខ្ញុំបំរើទៅគក់ស្បង់គក់ចពោអីគក់ដៃគក់ជើងប្រគេនលោកទេរៀបចំអាហារបានបិណ្ឌបាតលោកប្រគេននោះទេបើលោកនិព្វានផុតហើយពុទ្ធទេសៈនេះគឺនាំយកពាក្យរបស់លោកនោះមកសម្ដែងប្រាប់ខ្ញុំ កណាធម្មធម្មទេសនាតទៀត បើខ្ញុំនិយាយជេរអាត្មាស្មានជេរព្រះពុទ្ធដែរ កណាតើហើយហ្នឹងព្រោះនេះជាសាវករបស់ព្រះអង្គហ្នឹង មកប្រាប់ថាយ៉ាងជេរអាត្មាដូចជេរព្រះពុទ្ធ កណា មកអាត្មាថាតាមព្រះពុទ្ធដែរ កណាហើយបើទៅបើទៅគ្រប់ព្រះពុទ្ធហើយយើងមកជេរព្រះពុទ្ធតាមបុគ្គលហ្នឹងតើមានបញ្ញាមានសតិត្រឹមត្រូវអត់អាហ្នឹងកណាក៏អាណិតដែរឃើញគេជេរព្រះអង្គអាណិតព្រះអង្គក៏អាណិតអាណិតអ្នកជេរហ្នឹងក៏អាណិតដែរឃើញគ្នាដុតក្បាលគ្នាឯងខ្លួនឯងអត់ដឹងខ្លួនណាហើយក៏ស្រែកស្រែកថាសបាយណាអញលយណាអញអស់ចាណាកណាឃើញចឹងសត្វលោកក៏ទៅវិញទៅតាមកម្មឯណាណាអញ្ចឹងបើថាព្រះអង្គសម្ដែងថាណដ្ឋិកម្មំសមੰបលាំងណាណាគ្មានកម្លាំងអីខ្លាំងជាងកម្លាំងកម្មហ្នឹងទេតែវារុញមកហើយទៅហើយដូចយើងអញ្ចឹងមកពីណាក៏មិនដឹងទៅណាក៏មិនដឹងកម្មល្អឲ្យទៅក៏មកសុគតិទៅកម្មអាក្រក់ឲ្យទៅក៏រកទុគតិអញ្ចឹងទៅអាហ្នឹងតាមសម្បត្តិអញ្ចឹងទៅ ជាកម្មផលគឺពុទ្ធសាសនា កណាឃើញហេតុឃើញផលច្បាស់លាស់ បើអត់ឲ្យគេយកទៅបានទៅអត់ចង់ដែរអត់អត់កន្លែងធ្វើបុណ្យ អូកុំឲ្យទៅទៅទៅដល់ទៅធ្វើអីកានៅស្រុកយើងមានបងប្អូនញាតិជុំវិញរួចទៅស្រុកគេមានញាតិណា នៅ បើមានស្វីហ្នឹងទៅដល់ក៏នៅបាយាមផ្ទះគេដែលយកទៅឃុំ អត់ទេអត់ឃុំទេបើទៅឲ្យគាត់ដើរតាមសេរី ហើយទៅចេះបាត់បានអត់ណាទៅ អត់លោក មកកុំទៅទៅអី បាទបាទបាទអមអីជាងអីចឹងទៅអម5មក ទៅមុននៅមានស្អាតជាងនៅ ពួកកណានៅខាងនោះអត់មានសូវមានវត្តទេមានតែមកស្វីសហ្នឹងវត្ត2ហើយឆ្ងាយឆ្ងាយទៀតហើយដល់ឆ្ងាយឆ្ងាយចឹងយើងអត់សូវមានពេលទៅវត្តទៅអីចឹងណាតា ស្វីអាត្មាទៅដល់ម្ដងណាពីឆ្នាំ ទៅទៅខាងណាលោកតា ទៅអាកន្លែងស្អី កន្លែង Chanel ទៅ Chanel អក្រុង Chanel កណា ទៅវត្តខ្មែរមួយនៅជិត កណា លោកនឹងនៅលោកសុវត្ថិហ្នឹង អត់អត់ស្គាល់ដែរកន្លែងហ្នឹងប៉ុន្តែមិនសូវសម្បូរពុទ្ធបរិស័ទមកទេណោះហ្នឹងព្រោះស្វីសគេទៅនៅតិចខ្មែរយើងនៅតិចមិនដូចនៅបារាំងនៅអាមេរិកនៅអាល្លឺម៉ង់អាហ្នឹងបានខ្មែរច្រើនកាណាដាគេសម្បូរទៅហ្នឹងហ្នឹងប្រគេនបច្ច័យព្រះអង្គកែងព្រះអង្គដល់ម៉ោងមានធុរៈអីទៀតថតហ្វូតូអានេះដាក់កាន់អញ្ចឹងទៅវីដេអូហើយអានេះហ្វូតូអរគុណបងឃើញឃើញឃើញហ្វូតូ បែបមុខអញ្ចឹងបាទ ឈឺបាទចំពោះ អានឹងចាស់យ៉ាងហ្នឹង ណាបែបបែបខ្លាយដែរ គួយមកអាទេឆ្ងាយអូទេឆ្ងាយទៅ ចិត្តបងតិចចកប៉ាន់សៃ ចូលថតមកតាមមកនេះ គុំអត់អូឈឺ ជួយហៅកាត់កាត់ជាទីក៏មក ដែរទូ ទូទៅ ទូនេះសេចក្តីស្លាប់ បានថាអស់ហើយតិចតិចតិច ញោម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 អញ្ជើញខិតក្រោយបន្តិចទៅបង យកកបោចេញពីមុខ មកខាងនេះតិចដើម្បីគាត់ថតបានអស់ សូមលើកដៃប្រណម្យ លើកដៃប្រណម្យដាក់ក្រោមចកាឲ្យញញឹមបងកុំភ្លេចញញឹមបង សូមជូន1 2 3សូមដាក់ដៃ ដាក់ដៃចុះមួយញញឹមដដែល ជូន1 2 3 បាទ អរគុណ អាថ្លៃគ្នាឡើង សុខសាសុខភាពគុំអរយូរ អូសាធុ ណាអង្គុយ ក្រោតយកយ៉ាងណា បានលេងកីឡាហើយគីឡូធ្ងន់ទៅឈឺជង្គង់ នៅអត់ថាចាស់មកលេងកីឡា ហើយគេដល់អត់ឃើញចាស់ទៅចាស់វាមានពីរហ្នឹងក៏បងអាកដាជរីហើយនឹងប្រេជនៈជរីអត់ស្គាល់ណាបងជរីនៃចិត្តជរីនៃរូបហ្នឹងយើងឃើញហើយសក់ស្កៅខ្លួនឈឺ បដិជនៈជរីអបដិជនៈជរី ហ្នឹងហើយកដា ឈឺឈឺឈឺខ្លាច យើងសំដៃហ្នឹងយើងឃើញតែរូបរូបឈឺយកទូរស័ព្ទអាចិត្តហ្នឹងមិនដែលឃើញតែឈឺទេមិនដែលឃើញតែចាស់ទេហ្នឹងហើយបងបងអរគុណច្រើនបងបងខ្ញុំគុំនៅជាសុខបងណា កណា អូបបាយ តែចង់បានអ៊ំម៉ែផង ចា បែបអូបែបបែបបែប ក្រុមឆាប់ សប្បាយចិត្តទេម៉ែបានមកអញ្ចឹងសប្បាយចិត្តអត់ សប្បាយតា សប្បាយ ប៉ុន្តែថាវាយើងវាជារៀបការចឹងបាទ ខំដើរ ចុះអាហ្នឹងមានទៅស្អី ធ្វើម៉ែអត់ខំដើរទេជើងនឹងកម្លាំងជើងម៉ែនឹងរឹត ម៉ែចាំទៅពាក់បើជើងនឹងក្រោមវិញហ៎ ទៅពាក់ខោ ពាក់ខោនឹងកុំឲ្យល្អៅ ចឹងតែនឹងខំគាត់ពេលគាត់មានដើរខ្លួនហើយ ម៉ែម៉ែមួយមួយទៅកុំបខំតែបខំវាវាធ្ងន់មកមកផ្លូវនេះវិញហីជួយច្រកកាន់ដៃណា គឺគាត់កាន់ដៃឆ្វេង តែអ្នកខ្លះគេអើយអីគេគឺមកមកទៅធៀងខ្លួននេះគេខំប្រឹងដើរ ខំប្រឹងដើរតែអត់ប្រឹងដើរទេនឹងដេកមកកន្លែងហើយ អញកន្លះហើយទៅញ៉ាំណា